តារាសម្ដែងស្រីវ័យក្មេងក្រមិចក្រមាំកញ្ញាគឹមហួរបច្ចុប្បន្នត្រូវបានគេសម្គាល់ឃើញថាប្រជាប្រិយភាពរបស់តារាសម្ដែងរូបនេះហាក់មានសន្ទុះនៃការគ្រប់គ្រងកាលឡើងខ្លាំងពីសំណាក់ទស្សនិកជនខណៈដែលគេតែងតែសង្កេតឃើញវត្តមានស្រីស្រស់រូបនេះលេចមុខជាហូហែនៅក្នុង MV នៃបទចម្រៀងជីច្រើននិងថ្មីៗនេះនាងបានថតភាពយន្តនៅក្នុងផលិតកម្មហងមាសទៀតផងស្របពេលដែលសិល្បៈកំពុងឡើងកោតកញ្ញាគឹមហួរក៏ជោគជ័យខ្លាំងលើមុខជំនួញផងដែរដោយថ្មីៗនេះនាងបានបើកសម្ពោធហាងថ្មីរបស់ខ្លួនដោយចំណាយអស់រាប់ម៉ឺនដុល្លារជាការពិតណាស់នៅក្នុងកម្មវិធីបើកសម្ពោធហាងថ្មីកាលពីថ្ងៃទី8មករាឆ្នាំ2020ដែលរៀបចំឡើងយ៉ាងអធិកអធមមានវត្តមានអ្នកសិល្បៈល្បីៗជាច្រើនដួងបានចូលរួមធ្វើកម្មវិធីទាំងមូលកាន់តែមានភាពអធិកអធមតែម្ដងជាមួយគ្នានេះកញ្ញាគឹមហួរបានថ្លែងប្រាប់ឲ្យដឹងថាបច្ចុប្បន្នក្រៅពីមមាញឹកនឹងការងារសិល្បៈស្ទើរតែដកខ្លួនមិនរួចហើយនោះនាងបានបង្កើតនៅអាជីពចំណូលតខ្លួនមួយទៀតជាហាងលក់អាហារមានឈ្មោះថា M5 ក្រោយពីបើកដំណើរការបានរយៈពេលប្រមាណជាង1ខែប៉ុណ្ណោះប៉ុន្តែទទួលបានការគាំទ្រច្រើនពីសំណាក់ភ្ញៀវជាពិសេសនោះគឺមិត្តអ្នកសិល្បៈតាំងតែទទួលជួបជុំក៏ដូចជាធ្វើកម្មវិធីនៅក្នុងហាងរបស់នាងផងដែរស្រីស្រស់គឹមហួរបានបន្តថានេះគឺជាជោគជ័យមួយទៀតដែលនាងទទួលបានក្រៅពីការងារសិល្បៈព្រោះការបើកហាងរកស៊ីបែបនេះគឺជាក្តីស្រមៃរបស់នាងតាំងតែពីនៅក្មេងថានឹងបើកជាអាជីវកម្មមួយសម្រាប់ខ្លួនឯងទីបំផុតរូបនាងក៏បានធ្វើវាដោយជោគជ័យកញ្ញាគឹមហួរបញ្ជាក់ថាហាងថ្មីដែលទើបនឹងបើកសម្ពោធដំណើរការនេះគឺមិនមែនតែនាងជាអ្នកចំណាយដើមទុននោះទេពលគឺមានភាគហ៊ុនពីក្រុមគ្រួសារនិងគូស្នេហ៍នាងតែម្ដងនៅក្នុងនោះនាងមិនបានទំលាយឲ្យដឹងទេថាហាងថ្មីដែលមានឈ្មោះថា M5 បានប្រើដើមទុនចំណាយអស់ប៉ុន្មាននោះទេគ្រាន់តែបញ្ជាក់ថាអស់ខ្ទង់$10,000គូបញ្ជាក់ថាតារាសម្ដែងស្រីស្អាតគឹមហួរប្រឡូកចូលនៅក្នុងវិស័យសិល្បៈរយៈពេលប្រមាណជាង3ឆ្នាំមកហើយតាមរយៈការចូលរួមប្រឡង Fresy Girl នៅក្នុងឆ្នាំ2014ប៉ុន្តែមិនបានទទួលជាលទ្ធីនោះទេក្រោយប្រឡងក្នុងកម្មវិធីនេះរួចស្រីស្អាតគឹមហួរមិនទាន់ឈានជើងចូលប្រឡូកនៅក្នុងសិល្បៈពេញលេញនោះទេតើតើរយៈពេល2ទៅ3ឆ្នាំចុងក្រោយនេះទើបនាងមានឱកាសច្រើននិងបង្ហាញវត្តមានច្រើននៅក្នុងការសម្ដែង MV បទចម្រៀងជាច្រើន